បងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមួយអង្ហាបងប្អូនអំពីរបៀបញោមមឹកញោមមឹកគ្រឿងផ្សំមានដូចជាមឹកកន្លះគីឡូសណ្តែកគួរមួយដុំសណ្តែកបណ្ដោះជីគ្រប់មុខការ៉ុតម្ទេសក្រូចឆ្មាខ្ទឹមសប៊ីចេងមួយស្លាបព្រាស្ករស3ស្លាបព្រាទឹកត្រីមួយស្លាបព្រាឥឡូវមួយបងយើងចាប់ផ្ដើមលាងមឹកឲ្យស្អាតទៅយើងហូតវាចេញលាងឲ្យស្អាតកុំឲ្យយើងស្រុះទៅចេញខ្មៅសោះមកឲ្យឆ្អិនចឹងទៅយើងដាក់អំបិលមកចុងស្ពាទុយទៅដើម្បីឲ្យសាច់មកមានជាតិប្រៃតិចតិចយើងបេះជីហើយលាងឲ្យស្អាតទុកឲ្យស្រស់ទឹកចឹងទៅយើងនឹងវាឲ្យស្អាតទៅហើយដាក់ឲ្យស្អាតទឹកយើងលាងសណ្ដែកបណ្ដោះឲ្យស្អាតទៅបន្តិចទៅ
ឥឡូវយើងចាប់ផ្ដើមដាក់ម្ទេសទៅដែលយើងបុកមិញទឹកត្រីមួយស្លាបព្រាសោះយើង3ស្លាបព្រាទៅពីចេងមួយស្លាបព្រាយើងដាក់អំបិលបន្តិចទៅព្រោះយើងដាក់ទឹកត្រីហើយអូចិត្តបន្តិចទៅដាក់ក្រូចឆ្មាទៅយើងច្របល់វាចូលជាតិជាមួយគ្រឿងយើងបាច់ខូចហើយមិនទេយើងដាក់សណ្តែកគួរការ៉ុតទៅដាក់ជីអត់ហើយចាប់តាមទូទៅ